នេះជាម៉ូតូអគីស្នីមានរូបរាងក្លាសិកកម្លាំងខ្លាំងសាកធំដងជិះបាន100គីឡូម៉ែត្រចំណេញខ្ល้ายសាំងលោកសាននឹងហ៊ានขายជាអ្នកចំនួនទាំងវ័យក្មេងដោយសារតែលោកស្រឡាញ់វិស័យម៉ូតូនឹងចង់កាត់បន្ថយផ្សែងពុលចេញពីម៉ូតូដែលបើកបលយ៉ាងច្រើនកົບកុញពេញខ្លួននៅប្រទេសវៀតណាមពេលកំពុងសិក្សានៅអាមេរិក Lục săn vền quân chiếm Việt Nam, ch nam. Ch nam, ch nam. bán trở lọt tư cách quốc định vững chi riêng ro ឆ្នាំ, nơip đẻ đ ដល់ថ្ងៃ chụp sửa, bởi tại crawl bị ca mờ kh ើញ bị ca rịch trả của quốc định 2ឆ្នាំ tới 1ឆ្នាំ, lục cũng bán góp xung quor kh ើញ jumlah moto can tại can lãng, hãy pháin khmăi crash បានហូរទលលោមហុំពាត់ពេញដងផ្លូវនៅប្រទេសវៀតណាមយានជំនិះ70%បានបញ្ចេញជាតិពុលដែលក្នុងនោះ90%គឺចេញមកពីម៉ូតូដែលប្រើប្រាស់សាំងនៅពេលដែលលោកត្រឡប់មកប្រទេសវៀតណាមវិញក្នុងឆ្នាំ2018លោកបានតាំងចិត្តថានឹងធ្វើឲ្យប្រទេសវៀតណាមកាន់តែមានពួរបៃតងនឹងស្អាតជាងមុនដូច្នេះហើយលោកបានបើកដំណើរការដែល bike ដែលជាក្រុមហ៊ុនផលិតម៉ូតូអគិសនីក្នុងស្រុកដំបូងគេបងអស់របស់ប្រទេសវៀតណាម។បេសកកម្មរបស់យើងគឺបំផ្លៃម៉ូតូដែលប្រើសាំងទាំងអស់នៅក្នុងប្រទេសវៀតណាមនិងនៅតំបន់អាស៊ីគ្នីទៅជាម៉ូតូអគិសនីម៉ូតូអគិសនីគ្មានការបំភេផ្សែងពុលនិងគ្មានសំឡេងរំខានជាមួយម៉ូតូអគិសនី Waver, Moda ដំបូងរបស់ក្រុមហ៊ុន Dai Bike យើងប្រើថ្មលីជូមអ៊ីយ៉ុង ដែលត្រូវបានចាត់ទុកថាគ្មានជាតិពុលហើយអាចកែច្នៃឡើងវិញបានរហូតដល់80%ម៉ូតូអគិស្នីរបស់តាមបែកបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលលោកងៀននោមយកវាទៅកាន់ប្រតិការ ஷ តខេងក្នុងឆ្នាំ2015ចាប់តាំងពីពេលនោះមកម៉ូតូអគិស្នី Weaver ត្រូវបានគេចាត់ទុកថាជាម៉ូតូអគិសនីរបស់វៀតណាមដែលមានធ am ពូខ្លាំងបំផុតដែលមានសមត្ថភាពបង្កើនល្បឿនពី0ដល់50ត្រឹមតែ3វិនាទីប៉ុណ្ណោះវាចំណាយពេលត្រឹមតែ3ម៉ោងដើម្បីសាក់ថ្មនិងអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចធ្វើដំណើរបានចម្ងាយ100គីឡូម៉ែត្រក្នុងការសាក់ថ្ពេញម្ដងក ੰਜ ប់ថ្ម72របស់វាអាចប្រើប្រាស់បានជាង10ឆ្នាំឯណោះ លោកគៀងក៏មានមោទនភាពផងដែរដែលជេតបៃមានឧបករណ៍បញ្ជាលម្អរនិងកញ្ចក់ថ្មផ្កាខ្លួនដែលមានន័យថាវាមិនពឹងផ្អែកលើដៃគូខាងក្រៅហើយអាចអនុវត្តតាមដំណើរការដែលមិនប៉ះពាល់ដល់បរិស្ថាននៅក្នុងផ្នែកភ ieck ចរាចរណ៍នៃប្រតិកម្មរបស់វានេះក៏អនុញ្ញាតឲ្យជេតបៃអាចប្រកួតប្រជែងជាមួយនឹងម៉ូតូប្រើកេះក្នុងលក្ខខណ្ឌតម្លៃផងដែរ ម្ចាស់ក្រុមហ៊ុនផលិតម៉ូតូអគីស្នីរូបនេះបាននិយាយថាខ្ញុំគិតថាប្រសិនបើមានជំនឿមួយរវាងម៉ូតូអគីស្នីនិងម៉ូតូ Prague អ្វីផ្សេងទៀតស្មើគ្នាមនុស្សនឹងប្រើអគីស្នីនេះគឺដោយសារតែម៉ូតូអគីស្នីកាន់តែប្រសើរសម្រាប់ភពផែនដីយើង ហើយអ្នករាល់គ្នាចង់ខ្លាយជាចំណែកមួយជួយដល់បរិធានអតិធិជនរបស់យើងគឺជាមនុស្សដែលចង់ធ្វើឲ្យផែនដីកាន់តែប្រសើរពួកគេជាអ្នកត្រុសត្រាយផ្លូវហើយចង់បង្កើតអធិពលដល់ធំតាមរយៈជំនឿរបស់ពួកគេ